ឥឡូវសំណាងពូស៊ុំស៊ុំមួយថ្ងៃនេះមានអារម្មណ៍មិនដែរ អត់មានអារម្មណ៍មកផង អត់មានអារម្មណ៍មួយផង ឥឡូវសំខាន់ពាក់ឯកសណ្ឋាននេះនេះពាក់ក្រស្រែដូចពូអញ្ចឹងគួរតែមានអារម្មណ៍ប្លែកណា ផ្លែកត្រង់ផ្លែកត្រង់ណាផង ហើយពាក់ខ្វល់ស្អីប៉ុណ្ណឹងប្លែកទេ អន់ ហេតុអីអត់លយមែន លយ លយ បាទ ប៉ុន្តែអត់ប្លែក បាទ ព្រួយព្រួយ អត់ស្អាតអីក៏មិន អូនចាត អូ អត់ស្អាត មែនទេអត់ប្លែកដោយសារអីការស្លៀកពាក់ដូចតែរាល់ថ្ងៃនោះមែនទេ បាទ ប៉ុន្តែវាยังប្លែកដោយសារវាមានអាវក្រៅនេះមាន3ជាន់1 2 3ជាន់នេះហើយហើយអត់ប្លែកគួរតែប្លែកមែនទេប្លែកអត់អត់តែមុខហ្នឹងចង់ឆ្លាក់អត់តែហើយ បងអត់ដែរ តោះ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 មកចង់អត់បានចូលសម្ភារសុំសម្ភារមួយ អីទៅដែរ គេតាមយូរហើយអង្គុយឈរនៅមួយថ្ងៃនេះ តាមអី ចង់សម្ភារហ្នឹង ពេលមកអី ហ្នឹងហើយ ចុះ សំខាន់សំខាន់តួតួឯងហ្នឹងតួឯងហ្នឹងបាច់ដាច់ហ្មងនេះ OK មកថ្ងៃនេះយកយកតួឯងផងយកតួឯងទី1ទី2តួរងតួរងណាឥឡូវតួរងឯង OK ថ្ងៃនេះអឺឃើញថាឥឡូវឃើញនៅឯកសណ្ឋានហ្នឹងខុសពីរាល់ដងមែនទេរាល់ថ្ងៃគឺកីឡាសុទ្ធថ្ងៃនេះយើងអាតិច ភាសាអីជូនប្រពន្ធមកដល់មកដល់មន្ទីរពេទ្យពេលព្យាបាលសម្ភពមេម៉ដើម្បីចុះ MOU សហការជាមួយនឹងក្រុមហ៊ុនសារ៉ាយម៉ុតស៊ីបែបប៉ារីស OK អញ្ចឹងចង់សួរថាចំណាប់អារម្មណ៍យ៉ាងម៉េចដែរថ្ងៃនេះ ចាអារម្មណ៍ប្រពន្ធគឺសបាយអស្ចារ្យព្រោះអីមានងាយអីមន្ទីរពេទ្យទទួលស្គាល់ពីផលិតផលយើងហើយចោល MOU ជាមួយយើងហើយថ្ងៃនេះសំខាន់ណាស់ក្រុមហ៊ុនស៊ីបែប៉ារីវីតាមីនកូនក្មេងបានផ្ដល់វ៉ាក់សាំង free ចំនួន150ដូសជូនទៅដល់ក្មេងៗកុមារកម្ពុជាដើម្បីថែទាំសុខភាពគាត់រឹងមាំគួបផ្សំជាមួយនឹង gummy ទៀតធានាហ្មងថាគាត់ញ៉ាំទៅសុខភាពគាត់រឹងមាំហើយសំខាន់ណាស់ផលិតផល gummy យើងណាផលិតផលប្រទេសបារាំងពិតៗ100%ទៀត ជឿជាក់ច្បាស់មែនតើពុកម៉ែបងប្អូនកុំភ្លេចសារ៉ាយម៉ុតស៊ីបែបប៉ារីសហើយនឹងកាមីវីតាមីនកូនក្មេងគឺជាវីតាមីនមួយសម្រាប់ជួយកុមារកុមារដែលគាត់មិនសូវញ៉ាំអាហារមិនសូវញ៉ាំអីហ្នឹងគឺថាគាត់ញ៉ាំអាហ្នឹងទៅដើម្បីជួយឲ្យគាត់មានតម្លង់អាហារឡើងមកវិញហើយអ្វីដែលសំខាន់ហ្នឹងគឺនេះនេះនេះអត់អត់ចេះតល់តែម្ដងណាឥឡូវសំណាងពូស៊ុំស៊ុំមួយថ្ងៃនេះមានអារម្មណ៍មិនដែរ អត់មានអារម្មណ៍មកផង អត់មានអារម្មណ៍មួយផង ឥឡូវសំខាន់ពាក់ឯកសណ្ឋាននេះនេះពាក់ក្រស្រែដូចពូអញ្ចឹងគួរតែមានអារម្មណ៍ប្លែកណា ផ្លែកត្រង់ផ្លែកត្រង់ណាផង ហើយពាក់ខ្វល់ស្អីប៉ុណ្ណឹងប្លែកទេ អន់ ហេតុអីអត់លយមែន លយ លយ បាទ ប៉ុន្តែអត់ប្លែក បាទ ព្រួយព្រួយ អត់ស្អាតអីក៏មិន អូនចាត អូ អត់ស្អាត មែនទេអត់ប្លែកដោយសារអីការស្លៀកពាក់ដូចតែរាល់ថ្ងៃនោះមែនទេ បាទ ប៉ុន្តែវាยังប្លែកដោយសារវាមានអាវក្រៅនេះមាន3ជាន់1 2 3ជាន់នេះហើយហើយអត់ប្លែកគួរតែប្លែកមែនទេប្លែកអត់អត់តែមុខហ្នឹងចង់ឆ្លាក់អត់តែហើយ បងអត់ដែរ OK ឥឡូវ មានសួរមួយសំណាងបានធ្វើ BA របស់ស៊ីបែប៉ារីវីតាមីនកូនក្មេងមានញ៉ាំខ្លួនឯងរាល់ថ្ងៃអត់ ញ៉ាំ ញ៉ាំទៅឆ្ងាញ់អត់ ឆ្ងាញ់ ឥឡូវញ៉ាំឲ្យបងពូមីងមើលមើល បងប្អូនកុំភ្លេចថាហេតុអីបានគាត់ពិបាកបើកមែនទេដោយសារអីការពារកុំឲ្យកូនក្មេងគាត់លួចញ៉ាំខ្លួនឯងព្រោះការពារបាទកម្របនេះគឺធ្វើដើម្បីការពារកុំឲ្យកុមារគាត់នេះតែម្ដងបាទ មួយណា សុំមួយដែរមកសុំបីតែខ្ញុំក៏ញ៉ាំដែរញ៉ាំរាល់ថ្ងៃញ៉ាំតោះភ្លេចឈៀបាត់ហើយនោះ ជាសិនណា ញ៉ាំ high five ហ្មងទៅឥឡូវគេបាន high five ឲ្យតែ high five ដាក់មកទំហឹងយកហ្មង ក៏មីមីងឆ្ងាញ់អត់ យ៉ាមី បើទៅលក់ដាច់អត់ ដាច់ បើទៅលក់ដាច់ណាហើយក៏មីហ្នឹងប្រទេសអី បារាំង ចឹងប្រាប់អ៊ំពូមីងថាជួយគ្រប់គ្រងអូនផងអូនឥឡូវខ្លាយទៅជា BA ក៏មី អូពូ ហើយ មីងអើយជួយគ្រប់គ្រងអូនផងអូនខ្លាចជា BA ហើយ អេតែដល់មួយ high five មួយទៀត អូ